អ្នកនាងយុទ្ធធរខ្ញុំគេកំពុងកាត់ទោសរបស់ផ្ដាច់ការនេះកំពុងកាត់ទោសយុទ្ធធរតែម្ដងហើយអាវុធរបស់ខ្ញុំគឺការពិតហើយទួលនីតិរបស់ខ្ញុំគឺការថ្លឹងថ្លែងត្រឹមត្រូវការថ្លឹងថ្លែងត្រឹមត្រូវយើងអត់ចង់ដឹងថាអ្នកទោសឬអ្នកមកមុខយុទ្ធធរនឹងអានជាអ្នកមានឬអ្នកក្រយុទ្ធធរតម្រូវឲ្យជនគ្រប់រូបមានភាពស្មើគ្នាមុខច្បាប់បានចឹងនេះជាការបាំងភ្នែកនៅក្នុងប្រធានជានិមិត្តរូបថាយុទ្ធធរអត់លំអៀងទេអត់លំអៀងនៅក្នុងការសោកបានប្រមាណគឺអត់លំអៀងបើក្រគាត់អាចទទួលយុទ្ធធរបានមានក៏អាចយុទ្ធធរយុទ្ធធរបានហើយអត់រើសអើងភេទអត់រើសអើងឋានៈអត់រើសអើងវណ្ណៈបញ្ចឹងខ្ញុំបាំងមុខដោយបាំងភ្នែកអត់ចង់ដឹងឮថាអ្នកជាអ្នកមានឬអ្នកក្រនៅក្នុងការឆ្លងឆ្លែងកាត់ទុកនឹងជូនពរឲ្យគាត់ដែលបានធ្វើខុសលើខ្ញុំប្រសិនបើហេតុនឹងកើតឡើងមែនខ្ញុំនឹងទៅដោយរីករាយអត់មានបង្រាស់ខ្ញុំមកដោយស្ម័គ្រចិត្តនៅក្នុងការចូលសម្ដែងភាពអយុត្តិធម៌បានចឹងមកពីសភាការវិចឹងហើយនេះជាការសម្ដែងពួកគាត់សម្ដែងតាមរបៀបពួកគាត់ដែលមានការបញ្ជាពីអ្នកនយោបាយខ្ញុំសម្ដែងតាមលទ្ធិប្រជាធិបតេយ្យតាមសេរីភាពគេអាចឃុំខ្លួនខ្ញុំប៉ុន្តែគេអាចឃុំកំណត់ស្មារតីរបស់ខ្ញុំទេកំណត់ស្មារតីរបស់ខ្ញុំជារបស់ខ្ញុំអត់មានអ្នកណាអាចឃុំស្មារតីខ្ញុំបានទេមែនទេអូនស្មារតីយើងរឹងមាំរឹងមាំចាំប្រាក់មកអីមិនទីដែរហ្នឹងណាអូនចាំប្រាក់ហ៎